ប្រធានគណៈកម្មការក្រុមចោទប្រកាន់កម្ពុជាអ្នកស្រីបុនរានីហ៊ុនសែនថ្លែងអំណរគុណដល់រដ្ឋាភិបាលវៀតណាមដោយសារអាងថា បានបកកនូវភ ীপ ងីស្រួរដល់បុរដ្ឋខ្មែរក្រោមក្នុងការរស់នៅគោរពប្រដ្ឋបတ်សាសនាវត្តពធប្របីនៃទំនៀមទម្លាប់ខ្មែររហូតមកនិងរាប់ចំនួនតទៅមុខទៀតដើម្បីរួមចំណែកក្នុងការថែរក្សាបេតិកភណ្ឌមនុស្សជាតិអ្នកស្រីបុនរានីបានលើកឡើងនៅក្នុងពិធីអង្គឋនទានមហាសាមគ្គីគ្រួសារខ្មែរនៅវត្តពោធិករីវងរៀមក្នុងខេត្តត្រាវិញសាធារណរដ្ឋសង្គមនិយមវៀតណាមកាលពីថ្ងៃទី4ខែវិច្ឆិកាដោយវិទ្យ umd ៃខ្ពស់ចំពោះ បុររតខ្មែរក្រមដែលបានបន្តថេរសាបាននៅវត្តវប្បធមប្រពៃណីតចំនួនកន្លងមកអ្នកស្រីបញ្ជាក់ថាអង្គការថនទាននេះគឺជាអង្គការថនទានជាប្រវត្តិសាស្ត្រមួយដែលប្រព្រឹត្តទៅដើម្បីភិទរៈភិបមិត្តភាពនិងសាមគ្គីភាពក្នុងចំណោមមហាពុទ្ធបរិស័ទខ្មែរក្រមត្បូលនៃសកសន្តិភាពព្រោះរដ្ឋាភិបាលកម្ពុជានិងប្រជាជនខ្មែរនៅព្រះរាជាណាចក្រកម្ពុជាតែងតែនឹករលឹកគ្នានិងតែងតែស្កាត់ជួបគ្នានៅក្នុងឱកាសពិធីបុណ្យទានដូចជាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិបុណ្យភ្ជុំបិណ្ឌ បុនកថាធនទាននៅក្នុងពេលនេះជាដើមតំណាងរាជគណៈបសុគ្រូជាតិលោកអ៊ុំសំអានបានប៉ះផ្សាយព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាការលើកឡើងរបស់អ្នកស្រីប៊ុនរ៉ានីមិនឆ្លោះបញ្ចាំងពីស្ថានភាពពិតជាក់ស្ដែងអំពីការរស់នៅរបស់ពលរដ្ឋខ្មែរក្រៅនោះទេហើយថែមទាំងផ្ទុយពីការពិតថែមទៀតលោកថារដ្ឋាភិបាលវៀតណាមមិនដែលបង្កភាពងាយស្រួលដល់ពលរដ្ឋខ្មែរក្រៅក្នុងការរស់នៅគោរពប្រជាធិបតេយ្យសាសនាបព្វធម៌ប្រពៃណីទំនៀមទំលាប់ខ្មែរម្ដងណាឡើយលោកអ៊ុំសំអា ស្ថានភាពដែលកំពុងគ្រប់គ្រងដោយត្រកូលហ៊ុនត្រូវតែចែងវិខិតជាផ្លូវការទៅកាន់មេដឹកនាំវៀតណាមឲ្យដោះលែងសកម្មជនខ្មែរក្រោមដែលកំពុងជាប់គុកទាំង10នាក់នៅពេលនេះជាងនេះទៅទៀតលោកហ៊ុនម៉ាណែតក៏ត្រូវប្រាមផ្ញើឲ្យមេដឹកនាំវៀតណាមឲ្យគោរពនូវសិទ្ធិពលរដ្ឋខ្មែរក្រោមនិងប្រពៃណីសាសនាព្រមទាំងឈប់ធ្វើទុកបុកម្នេញចំពោះសកម្មជនខ្មែរក្រោមដោយមេដឹកនាំវៀតណាមដែលតែងតែប្រាមផ្ញើឲ្យមេដឹកនាំខ្មែរមើលការខុសត្រូវនឹងបដិវត្តន៍ស្របច្បាប់ដល់ជនជាតិវៀតណាមដែលកំពុងរស់នៅកម្ពុជាដូចនោះដែរអង្គការថន្តទៀនបានរៀបចំដោយក្រុមសារត្រកូលហ៊ុននៅពេលនេះ កេមិនឃើញមានវត្តមានលោកហ៊ុនសែនទៅចូលរួមក្នុងពិធីដ៏កំរော့នេះទេគឺមានតែវត្តមានអ្នកស្រីប៊ុនរ៉ានីលោកហ៊ុនម៉ាណិតនិងលោកហ៊ុនម៉ាណីតែប៉ុណ្ណោះចំណែកលោកហ៊ុនម៉ាណែតក៏គ្មានវត្តមាននៅទីនោះដែរ នៅពីនាយនយោបាយនៃជាប្រធានវេទិកាពលរដ្ឋលោកកឹមសុកបានសរសេរនៅលើកាន់នី Facebook របស់លោកនៅថ្ងៃនេះថាគេគួរតែនិពន្ធបົດចម្រៀងដែលមានចំណងជើងថាហ៊ុនសែនកញ្ជះវៀតណាមនិងខ្លាចវៀតណាមដើម្បីបង្ហោះលើទំព័រ Facebook គាត់ព្រោះពេលពិធីដង្ហែអង្គជនជាតិទៅកាន់ទឹកដីដូនតាខ្មែរកម្ពុជាក្រ ом គ្មានវត្តមានលោកហ៊ុនសែននោះទេយោងតាមការចុះផ្សាយលើទំព័រ Facebook របស់លោកហ៊ុនសែនបានបញ្ជាក់ថាអង្គជនជាតិមហាសាមគ្គីគ្រួសារខ្មែរកាលពីថ្ងៃទី3និងទី4ខែវិច្ឆិកាឆ្នាំ2024ទទួលបានបច្ច័យ ចំនួនជាង63លៀនដងក្នុងនោះព្រះមហាក្សត្រខ្មែរនិងសម្តេចម៉ែក៏បានចូលបច្ច័យចំនួន20,000ដុល្លារផងដែរ